สำหรับสมัยสากลมาดองตีจ้าอากุลอากุลสำหรับจ้ามันตรมแต่บอดใบมนุษย์เชตนาเตสบายแต่บอดใบเกฮทากันตราอารมณ์แบบติดๆจังก็น่าจะประโยชน์ได้จ้าแล้วในยังโจมกบจิมุนังกาสนทนาวัตมีนโรเบิร์ตสำหรับจิปตอติดมนุษย์สนาจิปตอชมาโกสมาจิสไรบัสันจีกาสะสูมูจิมดวนฮะโดยจะจังดังอมปีบาชีวิตตัวคลุ้นจังเทสโซมาจิสไรจิปุโรเบิร์ตสำหรับพอดายมนุษย์ฝึกการสัมผัสมันโตจ้ามนุษย์ฝึกการสัมผัสมันโตปอลจีกับไททานทำมาปอลบันติกการบันไม่กำลังจีมดจ้าใบบอดฮะและสมบัติโรเบิร์ตสมาจิสาคาราบาเมย์กงปองจิมุนซันมนุษย์สนาจิปันโตติดบันអគុណលោកអ្នកជាទីគោរពបាននេះគឺជាវត្តមានលោកបឺតសម្រាប់ដែលជាបាទគុណប្រុសបង្ការរបស់អាត្រីសិលីវិសុទ្ធអូត្រូវរង្វាន់ហើយចា៎សំខាន់មែនទែនបាទរង្វាន់អ្វីទៅបាទអរគុណអត់ទេមិនដូចជារង្វាន់ណាបាទអរគុណទេចា៎គឺរង្វាន់បាទអបសាទរមួយកំប៉ុងណាបាទបាទរសាទុកណាដើម្បីបដូររង្វាន់បាទអរគុណជាបាទច្បាស់រសាទុកណាបាទបាទអរគុណសូមជួយពិសាបាទពិសាខារ៉ាបាវបាទបងប្អូនដែលមានពិសាខារ៉ាបាវបាទសូមភ្លេចពិសាខារ៉ាបាវដែលមានអសរខ្មែរនៅលើបាទសម្បកកំប៉ុងជាសង្កត់ឆ្ងាញ់ទេបាទបាទជួអែមឆ្ងាញ់ណាស់បាទចាឆ្ងាញ់ណោះបើព្រោះថាបីបត់ទៅហើយចាមុននេះបាទព្យាយាមបាទស្នើសុំលោកបឺតសម្រាប់ដើម្បីរំលេងដែរប៉ុន្តែមិនត្រូវបានឆ្លើយតបទេបើគឺឈរបកស្រាយបត់ចម្រៀងនៅស្ងៀមតែម្ដងបាទអរគុណហើយបានជាត្រូវបកស្រាយបត់ចម្រៀងនៅស្ងៀមយ៉ាងដូចនេះទៅបាទជាគេថាតិចនិចឬក៏យ៉ាងម៉េចដែរចាដោយសារតែខ្ញុំអៀនច្រើនបាទអូលោកបឺតសម្រាប់ភាកច្រើនអៀនណោះបាទចាឥឡូវនេះមុននឹងយើងសាកសួរទៅដល់បាទការចាប់ផ្ដើមជាមួយនឹងការបកស្រាយបត់ចម្រៀងលោកអ្នកស្គាល់ហើយបាទលោកបឺតសម្រាប់គឺជាអតីតកីឡាករប្រដាល់គុណខ្មែរដ៏ល្បីល្បាញមួយរូបបាទដែលបាទវាឈ្នះច្រើនមែនទែនបាទជាមួយនឹងក្បាច់គុណខ្មែររបស់យើងហើយក៏បាត់មុខមួយរយៈអញ្ចឹងឥឡូវខ្ញុំបាទសូមអនុញ្ញាតថយក្រោយបន្តិចថាតើនៅពេលដែលលោកប្រកបអាជីពជាកីឡាករប្រដាល់ថាតើទទួលបាននឹងគេឈ្មោះល្បីល្បាញយ៉ាងណាខ្លះទៅបានអូបាទមានកាដូសម្ជិះទទួលកាដូជាមុនសិនបាទសម្ជិះបាទសម្ជិះបាទអរគុណបងស្រីអរគុណបងបាទអរគុណចាលោកបើសម្លាច់គាត់សុភាពសុភាពខ្លាំងតែម្ដងខ្ញុំទទួលស្គាល់ថាគាត់សុភាពមែនចាទទួលបានគេឈ្មោះល្បីល្បាញយ៉ាងណាខ្លះទៅបាទជាមុនអាជីពជាកីឡាករប្រដាល់គុណខ្មែរបាទបាទពីសម័យដែលខ្ញុំប្រកួតនៅជាកីឡាករនោះក៏មានវត្តមានច្រើនដែរដូចតាមបណ្ដាប៉ុស្តិ៍ដូចជាប៉ុស្តិ៍លេខ5ប៉ុស្តិ៍ CTN បាទគ្រប់ប៉ុស្តិ៍តែម្ដងគ្រប់ស្ថានទីដែលមានការប្រកួតបណ្ដាល់បាទខ្ញុំចឹងល្បីល្បាញវត្តមានច្រើនបាទបាទអរគុណហើយបាទហេតុអីបានជាបាត់មុខពីបាទវិស័យកីឡាប្រដាល់បាទហេតុអីទៅបានចាដោយសារតែខ្ញុំខួសឆ្នាក់ចរាចរបាក់ជង្គង់បាទអូបាក់ជង្គង់ចរាចរបាក់ជង្គង់បាក់ជង្គង់បាទអាចរៀបរាប់ជីវិតបន្តិចបានទេនៅក្នុងអាជីពជាកីឡាករប្រដាល់តើតើបើមានឧបសគ្គមានការលំបាកអ្វីខ្លះទៅក្នុងជីវិតបានជីវភាពដែលខ្ញុំនៅប្រកួតកីឡាប្រដាល់នោះនិយាយរួមទៅជីវិតរបស់ខ្ញុំកំសត់មែនតើដោយសារខ្ញុំប្រកួតប្រដាល់សម័យខ្ញុំនោះអត់ជាមានតម្លៃខ្លួនដូចសម័យនេះទេបាទបាទសម័យខ្លួនដែលខ្ញុំប្រកួតនោះច្រើនបំផុតហើយ 250,000 ទៅ 300,000 បាទក្នុងការមកប្រកួតម្ដងបាទម្ដងបើចាញ់ 250,000 បាទហើយឈ្នះទៅ 300,000 ទេបាទបាទហើយការនោះដែលខ្ញុំប្រកួតនោះមានត្រូវការលុយដោះស្រាយឆ្នាំខ្លួនមើលខ្លួនខ្លះដែរអូហើយជីវភាពជួនដល់ម្ដាយចាស់ជរានៅឯស្រុកផងដែរបាទអរគុណនិយាយដល់ចំណុចនេះលោកអាចបញ្ជាក់បានទេថាតើលោកគឺជាបាទកូនបង្ការរបស់អត្រីសិសុនស៊ីសមុទ្រជាមួយនឹងអ្នកម្ដាយបាទមានឈ្មោះអ្វីទៅបានអ្នកម្ដាយខ្ញុំឈ្មោះធីមវិជ្ជរាធីមវិជ្ជរាធីមវិជ្ជរាគាត់មានប្រវត្តិយ៉ាងណាខ្លះទៅបាទសំជ័យបាទខ្ញុំដឹងប្រវត្តិពីម្ដាយខ្ញុំដែលពេលខ្ញុំធំហើយនោះក៏គាត់ប្រាប់ខ្ញុំថាម្ដាយខ្ញុំគាត់ជាពេទ្យជាពេទ្យបាទបាទប្រចាំនៅខេត្តកំពង់ឆ្នាំងអូខេត្តកំពង់ឆ្នាំងបាទមួយទៀតក៏គាត់ប្រាប់ថាម្ដាយខ្ញុំក៏ជាអ្នករបាំដែរជាអ្នករបាំបាទបាទបាទហើយបន្ទាប់មកក៏គាត់ប្រាប់ថាខ្ញុំម្ដាយខ្ញុំជាបវរកញ្ញាអូនៅខេត្តកំពង់ឆ្នាំងបាទបាទពិតជាវិសេសវិសាលមែនទែនបាទហើយបាទលោកដឹងអំពីរឿងរ៉ាវផ្ទាល់ខ្លួនពីជីវិតផ្ទាល់ខ្លួនថាជាកូនប្រុសរបស់អធិរាជសម្លេងមាសសុនសមុទ្រនៅពេលណាទៅវ័យណាទៅបាទពេលដែលខ្ញុំដឹងក្តី11ឆ្នាំ12ឆ្នាំនោះគេធ្វើបាបខ្ញុំច្រើនដងអូទាំងបងប្អូនរួមនៅជាមួយគ្នាហើយគេធ្វើបាបខ្ញុំជាងគេបាទបាទអញ្ចឹងហើយខ្ញុំតែងតែសួរម្ដាយខ្ញុំថាម្ដាយខ្ញុំអូបាទពីកម្មវិធីក៏សួរអធិស្ឋានបើគឺលោកបឺតសម្រាប់បកស្រាយបណ្ដាក៏មានទឹកភ្នែកមកជាមួយបណ្ដាប៉ុន្តែយើងចង់បាទគាត់សម័យនឹងធ្វើការពេលហ្នឹងណាចាដើម្បីបង្ហាញអំពីជីវិតរបស់លោកផ្ទាល់ដែលលោកបានឆ្លងកាត់
ហើយយើងនឹងមានសំណួរច្រើនជាបន្តទៀតបាទសូមសូមបញ្ជាក់បន្តបានទេបាទសូមជ័យបាទអរគុណបាទចាបន្តទៀតបងបធូរអារម្មណ៍ណាចាបើលោកអ្នកទស្សនាជាមួយនឹងការ live ផ្ទាល់នៅក្នុង Facebook របស់លោកបឺតសម្រាប់ក៏តែងតែសម្រាប់ទឹកភ្នែកនឹងអ៊ូលដើមកមកជាមួយនៅពេលដែលនិយាយដល់អំពីរឿងរ៉ាវនៃជីវិតពិតរបស់លោកដែលនិយាយអំពីជីវិតរបស់អ្នកម្ដាយរបស់លោកនោះគឺតែងតែខ្សឹបខ្សួលអ៊ូលដើមកមកជានិច្ចបាទចឹងទេបាទសូមលោកបន្តទៀតបាទពីព្រោះឱកាសនេះជួយបងប្អូនយើងដែលកំពុងទស្សនាកម្មវិធីឲ្យបានជ្រាបអំពីរឿងរ៉ាវពិតនៃជីវិតរបស់លោកផ្ទាល់តែម្ដងបាទដោយសារខ្ញុំនៅជុំបងប្អូនដែលបានទទួលបានការមាក់ងាយមែនទេបាទទទួលបានការប្រមាថមែនទេបាទគេវាយធ្វើបាបជុំជាងគេអូវាធ្វើបាបទៅទៀតបានខ្លីខ្លីក៏បានដែរបងចាហើយខ្ញុំសួរម៉ាក់ខ្ញុំថាខ្ញុំជាកូនគាត់បកកើតទៅអត់ហើយម៉ាក់ខ្ញុំគាត់យំគាត់ថាខ្ញុំថាខ្ញុំកូនប៉ាមុតអូបានបានអញ្ចឹងសំណួរដែលលោកបានសួរទៅកាន់អ្នកម្ដាយបង្ការរបស់លោកនោះគឺលោកសួរផ្ទាល់មាត់តែម្ដងបាទហើយគាត់ក៏បានឆ្លើយផ្ទាល់មាត់ប្រាប់លោកដែលលឺពេញត្រចៀកថាលោកគឺជាកូនប្រុសបង្ការរបស់អធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រមែនទេបានបាទអរគុណអារម្មណ៍របស់លោកនៅពេលនោះយ៉ាងណាទៅពេលដឹងខ្លួនថាខ្លួនជាកូនប្រុសបង្ការរបស់តារាចម្រៀងមួយរូបដែលល្បីល្បាញទូទាំងប្រទេសរាជាណាចក្រកម្ពុជានិងបាទពិភពលោកក៏ទទួលស្គាល់ជាមួយនឹងទេពកោសល្យផងដែរនោះអារម្មណ៍របស់លោកយ៉ាងណាទៅពេលនោះបាទពេលដែលខ្ញុំនៅក្មេងខ្ញុំអត់គិតអីច្រើនទេទោះជាម្ដាយខ្ញុំប្រាប់ថាខ្ញុំជាកូនប៉ាជាកូនម្ដាយរបស់ខ្ញុំក៏ដោយក៏ខ្ញុំនៅតែស្រឡាញ់ម្ដាយចិញ្ចឹមខ្ញុំដែរហើយពេលនោះក៏ខ្ញុំគិតថាខ្ញុំធំទៅក៏ខ្ញុំវាខុសពីបងប្អូនទាំងអស់គ្នាបានគេធ្វើបាបខ្ញុំច្រើនហើយពុកចិញ្ចឹមខ្ញុំក៏ធ្វើបាបខ្ញុំដែរអូបានពេលដែលធ្វើបាបរយៈពេលប្រហែលឆ្នាំដែរចាចាំបានទេខ្ញុំអាយុ9 10ឆ្នាំហូតដល់ខ្ញុំ13ឆ្នាំបានខ្ញុំចេញទៅពីគាត់ទៅធ្វើការនៅអីគាត់យកខ្ញុំទៅដាក់នៅតាមផ្ទះគេអូបានបានមួយឆ្នាំ10000បាទអូបានបានបានអរគុណហើយបន្តមកទៀតតើតាលោកចាប់ផ្ដើមប្រកបអាជីពជាកីឡាករប្រដាល់នៅពេលណាហើយបានជាសម្រេចចិត្តឈានជើងចូលវិស័យប្រដាល់គុនខ្មែរបាទដល់ពេលឪពុកខ្ញុំគាត់ស្លាប់ទៅក៏ខ្ញុំចូលមកនៅជាមួយម្ដាយខ្ញុំវិញចាក៏ធ្វើការនៅឯជាមួយម្ដាយខ្ញុំនៅឯត្រាតស្រុកត្រាតស្រុកថៃប្រទេសថៃបានបានក៏ខ្ញុំធ្វើលៀងឈិតត្បូងរែងត្បូងឲ្យគេនៅទីនោះអូបានបានបន្ទាប់មកក៏ខ្ញុំមានស្គាល់បងប្អូនមួយគាត់តកងឡាននៅស្រុកថៃហ្នឹងក៏គាត់ហៅខ្ញុំមកធ្វើការនៅប៉ៃលិនបានបាននៅខេត្តប៉ៃលិនអញ្ចឹងហើយខ្ញុំមករោធ្វើការនៅប៉ៃលិនធ្វើកម្មករឲ្យគេមកបាទសម័យនោះខ្ញុំធ្វើការឲ្យគេយកលុយដើម្បីដោះស្រាយជីវភាពបានបានហើយដល់ពេលខ្ញុំនៅជាមួយតកែនោះតកែគាត់ស្រឡាញ់ខ្ញុំថាខ្ញុំស្មោះត្រង់ជាមួយគាត់ខ្ញុំរើសត្បូងខ្ញុំឲ្យគាត់អញ្ចឹងបានខ្ញុំរើសត្បូងបាននៅក្នុងដៅខ្ញុំយកឲ្យគាត់អញ្ចឹងគាត់អណិតខ្ញុំស្រឡាញ់ខ្ញុំគាត់ឲ្យខ្ញុំនៅជាមួយគាត់បានដល់2ឆ្នាំបានចាដោយសារទឹកចិត្តយើងល្អเนาะចាហើយពេលនោះទៅក៏ខ្ញុំត្រឡប់ទៅជួបម្ដាយខ្ញុំវិញពេលដែលខ្ញុំត្រឡប់ជួបម្ដាយខ្ញុំវិញហើយក៏ខ្ញុំយកម្ដាយខ្ញុំមកនៅបាត់ដំបងបាត់ដំបងខ្ញុំស្គាល់លោកគ្រូមួយខ្ញុំហាត់ប្រដាល់តាំងពីនឹងមកបានក៏ចាប់ផ្ដើមអាជីពជាកីឡាករប្រដាល់នៅពេលដែលលោកធ្វើដំណើរមកដល់នៅឯខេត្តបាត់ដំបងតែម្ដងតាំងពីឆ្នាំណាដែរចាប្រហែលជាខ្ញុំអាយុ18ឆ្នាំខ្ញុំភ្លេចដែរបាទអាយុ18ឆ្នាំបាទអរគុណអសូមអធិស្ឋានលោកថាតាមកដល់បច្ចុប្បន្ននេះម្ដាយបង្កើតរបស់លោកនៅមានប្រជញ្ញនៅឡើយឬយ៉ាងណាបានម្ដាយខ្ញុំស្លាប់ហើយអូបាទគាត់ស្លាប់តាំងពីពេលណាទៅសូមអធិស្ឋានបានស្លាប់ហើយពេលខ្ញុំអាយុប្រហែលជា15 16ឆ្នាំខ្ញុំឲ្យបងមួយគាត់ធ្វើការជាមួយខ្ញុំជូនខ្ញុំទៅលេងម្ដាយខ្ញុំហើយខ្ញុំសួរគេទៅខ្ញុំសួរជាភាសាថៃបានបានហើយគេប្រាប់ខ្ញុំថាម្ដាយឯងស្លាប់ហើយអារម្មណ៍របស់លោកនៅពេលនោះយ៉ាងណាទៅបាទខ្ញុំសោកស្ដាយដែរតែក៏ប៉ុន្តែពេលដែលខ្ញុំចូលផ្ទះហ្នឹងបងប្អូនម្ដាយជាមួយគ្នាមួយខ្ញុំហ្នឹងក៏មានគ្រួសារថៃទៀតក៏មានកូនស្រី3បានបានអញ្ចឹងហើយខ្ញុំទៅលេងផ្ទះហ្នឹងគាត់បិទទ្វារឲ្យខ្ញុំចូលផ្ទះទេអូបានអឺជីវិតហាក់ដូចជាជួចចត់មែនទែនព្រោះថាមិនបានឃើញបាទវងភៈលោកឪពុកដែលផ្ទាល់ភ្នែកហើយក៏មិនបានមើលថែអ្នកម្ដាយទៀតដែលសាតែបាទបាទដែលសាតែអ្នកម្ដាយបានទទួលមរណភាពទៅហើយបាទអរគុណខ្ញុំបាទសូមបន្តសំណួរជាបន្តទៀតនៅពេលដែលលោកដឹងថាជាគុណប្រពន្ធបង្ការរបស់អធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រហ
หายถ้าลูกได้ดาประกุกประกาหรือมวยก็ดาปรับเนี่ยสกอร์หรือมวยก็ทักกายหรือมวยก็เนี่ยเตยท่าคลุนชิคุณพระบังการหรือเปล่าเปิดได้ได้ลูกดังเพลียมเพลียมมากจ้ะเปิดได้ดังเพลียมยมเชียงอ้อยมะยมสดับเชียงอ้อยบองโอนสกภูมิเก็บแผลอ้อยสดับได้กีธามะยมธายมเชียงปลุกโดยป่ายมจะรักโดยขยมจะรักยมโดยป่ายมจ้ะยมเชียงบดอ้อยก็สดับโดยเจ็บบดเอาเพลิงเตียนเอ่ยบ้านอะไรส้มติดบ้านที่บัดนี่บัดส้มติดบ้านที่บ้านอ๋อเพลิงเตียนเอ้ยอ๋อเพลิงเตียนเอ้ยเพลิงเตียนแช่ให้หายกลมโรลดบาดอกุนอกุนพิรุมเป็นเต้นปะทอเทียดบาดส้มอันยัดตระกาการสำเนาสนาการได้ยุจิปะทอเทียดปะทอปีโลกบานประกอบอาชีพเชียร์กีฬาก็ประดาลหายหายก็มีกรุณาจราจรเปรตตรงจิบุญปัญหาจึงจึงกงก็มันอายบรรทออาชีพหนึ่งบานตะลุกชีวิตระบลุกตะทั่วไปประต่อเติมหลักการทุกบานการนุกยมอดมีนลอยเตบานลอยยมสอลคลาหยมสอลติงโกบานตกคลาบานยมติงโกติงโกบานคลาใจก็ยมลุกโกนังมือจะกงขยมบานเมื่อเรื่องคนอ่อนชื้อคือยมมีสกอตบองโอนมวยในบัตรบองบ้านก็แผบหาชมตะทั่วการศกไทยจ้าตะจ่อตุกไอ้เกโอ้จ่อตุกเตียนบ้านบ้านตะจ่อตุกอดบ้านเลยเตกำหนดเก5 6ឆ្នាំจังบ้านខ្ញុំទៅបាន2ឆ្នាំទុកខ្ញុំពេញบ้านบ้านពេញពេញមុនកំណត់ចឹងគឺឡើងមកកោកឡើងកោកខ្ញុំអត់បានលុយទេបានចឹងដល់ពេលដល់កោកខ្ញុំរត់រត់រួចលោតបានខ្ញុំរួចរត់មករួចមកដល់កោកបានបាទហើយខ្ញុំវិលមកម្ដាយខ្ញុំវិញបាទបាទជាមួយនឹងម្ដាយវិញចា៎ម្ដាយវិញក៏ខ្ញុំជួបបងប្អូនមួយទៀតគេឲ្យខ្ញុំធ្វើការនៅកន្លែងរោងសេះចិញ្ចឹមសេះបាទបាទក៏ខ្ញុំចាប់អាជីពចិញ្ចឹមសេះតាំងពីនៅមករហូតដល់សប្ដាហ៍ថ្ងៃនេះបាទសប្ដាហ៍ថ្ងៃប៉ុន្តែចង់ដឹងតិចសម្រាប់ជកងលោកអត់តន់អត់តន់សះស្បើយនៅឡើយទេណាតាំងក៏ពិតជាឲ្យតែខ្ញុំអត់អាចដើរបានលឿនក៏មិនអាចដើរខ្លាំងក៏រត់អត់បានដែរចា៎ពេលដែលខ្ញុំរត់ទៅផ្លាត់ផ្លាត់អូបាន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 ចាអរគុណអរគុណដែលសារទៅពេលវេលាមានកំណត់ក៏សូមបន្តសំណួរខ្លីៗជាបន្តទៀតតទៅជាមួយនឹងនៅពេលដែលលោកចាប់ផ្ដើមបង្ហាញវត្តមានជាសាធារណៈប្រាប់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសថាលោកគឺជាកូនប្រុសបង្កើតអត្តរិទ្ធិសិលវិស័យហេតុបានសម្រាប់ចិត្តធ្វើយ៉ាងដូចនេះបាទហេតុទៅទៅដោយសារម្ដាយខ្ញុំគាត់យំខ្លាំងគាត់ពិបាកចិត្តដោយសារគាត់ចាស់ហើយគាត់ឈឺច្រើនអញ្ចឹងគាត់អង្វរខ្ញុំថាកូនឯងកូនប្រាប់គេទៅចាំពេលម៉ែឡើងមកមានកម្លាំងម៉ែនឹងឡើងមកជួបសម្ដេចហូតពុកសម្ដេចហ៊ុនសែនអូបាទបាទបាទអរគុណនៅពេលនេះខ្ញុំបាទចាំបានថាមានការបាទលើកឡើងជាច្រើនមានការគ្រប់គ្រងខ្លះទៅខ្លះទៀតទៅក៏ប្រមាថមាក់ងាយជាច្រើនអញ្ចឹងទេបាទតែវិជ្ជមាននឹងវិជ្ជមានបាទវិជ្ជមានវិជ្ជមានអញ្ចឹងទេតើលោកមានពិបាកកណាទៅនៅពេលដែលមានការលើកឡើងយ៉ាងច្រើនយ៉ាងដូចនេះបាទសម្រាប់ខ្ញុំអរគុណពុកម៉ែបងប្អូនដែលអាណិតស្រឡាញ់ដល់រូបខ្ញុំជាកូនកំព្រីកំព្រីអត់មានឪពុកមានម្ដាយហើយបានឈោមកដល់ពេលនេះក៏ដោយសារតែឪពុកម្ដាយដែរតែសម្រាប់វត្តមានខ្លះក៏បងប្អូនមិនជឿហើយបើបងប្អូនខ្លះក៏គាត់ជឿក៏ខ្ញុំអរគុណដែរដោយតែមានពីបមិនជឿឬជឿនឹងហើយក៏ខ្ញុំមានកម្លាំងចិត្តបានខ្ញុំនឹងបន្តហើយសូមអរគុណបងប្អូនខ្លះដែរពេលដែលវាយប្រហារខ្ញុំក៏អាណិតដល់ខ្ញុំជាមនុស្សដែលកំព្រីកំព្រីផងបាទសូមអរគុណបាទអរគុណលោកអ្នកជាទីគោរពនិងជាទីមេត្រីបាទនេះគឺជាការបាទសំណេះសំណាលនិងសាកសួរអំពីរឿងរ៉ាវជីវិតខ្លះខ្លះរបស់លោកបឺតសម្រាប់ដែលជាបាទអតីតកីឡាករប្រដាល់ហើយក៏ជាកូនប្រុសបង្ការរបស់អត្រីសំលេងមាសសម្បត្តិសូមមួយសំណួរខ្លីទៀតលោកឈ្មោះថាបឺតសម្រាប់តើតើនេះគឺជាឈ្មោះសម្រាប់កីឡាករទេមែនទេតើឈ្មោះដើមរបស់លោកដែលជាឈ្មោះបញ្ជីជាតិនោះឈ្មោះយ៉ាងណាទៅបាទឈ្មោះបញ្ជីជាតិរបស់ខ្ញុំមកដៃខ្ញុំដាក់ឈ្មោះកាលនៅប៉ៃលិននោះក៏ដាក់ឈ្មោះអមរវលមកដល់កំពង់ឆ្នាំងនេះក៏ដាក់ឈ្មោះតកូលគាត់ធីមភៈលីនតាំងពីទូចមកអូបាទធីមភៈលីនបាទធីមខនិនភៈធីមភៈនិនបាទភៈនិនភៈលីនបាទភៈលីនលោកបាទភៈលីនបាទធីមភៈលីនបាទក្រោយមកនៅពេលដែលធ្វើជាកីឡាករប្រដាល់ក៏ដូរទៅជាបឺតសម្រាប់ភាសាតែលោកគ្រូបាទចំណត់នោះគឺកូនសិស្សប្រដាល់តែដូរឈ្មោះទៅតាមគ្រូគ្រូបង្ហាត់បាទបាទចាអរគុណអរគុណច្រើនលោកអ្នកជាទីគោរពទីមេត្រីយើងថានេះគឺជាជីវិតនៃការតស៊ូរបស់លោកបឺតសម្រាប់បាទទាំងជីវិតបាទជាកីឡាករទាំងជីវិតជាតារាចម្រៀងទាំងជីវិតបាទផ្សេងៗដែលប្រកបការងារដល់ទៅក្រៅប្រទេសទៀតដើម្បីធ្វើយ៉ាងណាដោះស្រាយតស៊ូចិញ្ចឹមបាទខ្លួនចិញ្ចឹមជាមួយនឹងអ្នកម្ដាយបាទនឹងក្រុមគ្រួសារដោះស្រាយនឹងជីវភាពនេះជាការបង្ហាញអំពីការតស៊ូយ៉ាងអស្ចារ្យលោកអ្នកជាទីក្រុមទីមេត្រីបាទជាមួយនឹងបាទក្រុមហ៊ុនខារ៉ាបាវ
ได้เมื่อคืนอย่างปีกาโตซูยังออชาร์บอลลูเบิร์ดสำหรับได้คาราบาลเนี่ยมันชิบหายคือสโลแกนเนี่ยโตซูดออชาจังเตือนไปนี่สมออกุนบัจจุบันวัตมีนลูกอาเกนอายุกรมหุ่นคาราบาลเดบันอุปถัมลูกเบิร์ดสำหรับในทวิการจำนวนปีรอยดลาสมอบอสตอบันในชั้นทางในการชูบังโปรเบิร์นสำหรับตัวจ้ะนี่คือจิการโจรมจำนายดัมเบิลชูสำรวจตลอดชีวิตพี่บอลลูกเบิร์นสำหรับท่าตาลูกมีปีเป็นอย่างนั้นแต่ไม่ใช่การออกคนตลอดวัตถุมีลูกแก่ในยุคลูกแก่ในยุคตัวจ้ะสมเจสมออกคนลูกแก่ในยุคได้ลูกบานฟุตบอลทวิการสำหรับขยมช่วยดอกขยมกับปองใจควักขาดคุณสมออกคนไอ้คือคุณสมชุนโปไอ้โลกมีนสักเพียบละอนุสมนางละอตัวตัวเตียนเป็นบานสมเจ้าชมในของครูซาบอโลกที่ดาราต่อเติมฟองได้ชมเบิร์ดสมัยสมออกคนบานบานออกคนจราออกคนให้ทุกคนได้ลูกแก่ในยุคกรมคาราบาลกอบานอุปถัมภ์บาชิบุญชิงชมตะปีรุกบาชีเนี่ยสำรองสำรวจการปฏิทินอภิการมาเนี่ยหาสัตตลาฟองได้บาสมกรมออกคนบาชิบุญสมออกคนบาชิบุญออกคนคาราบาลเนี่ยโตสู่ดอจ่าบ่าออกกุนลูกเบิร์ดสำราญสำหรับท่านนี้ได้บ้านหายวัตถุมีนในโครงการที่เราบอกยิงให้ปีคาราบาลกระทรวงพลังการเลือกตั้งจัดเรากำลังจัดสำหรับลูกเบิร์ดสำราญบรรทออบาจิมุยนังอาชีพจิตราจำเรียนชีพบรรทออติดบัตรบัตรมีชมพูสำเร็จการแต่คลังเชียงมนชีพิเศษนู้นคือเราบ้านในถาวิกาการแต่จราจรเชียงมนระเบย์เราสลายในชีพเพียบก็โดยเชียจะช่วยจมุยนังก็เพียบแนวบันไดดิคณีบ้านออกกุนมุ่งกระตุ้นเติมมีเพื่อเป็นยานาคาเตอร์บัตรสมชีบันบางช่วงสมจุนโปรปอซีเซียนซีและบานพอดอลเกตยูอ้อยเขียวบาทบานมาบอกสายในคอมพิวเตอร์นี่ให้สมจุนโปรอ้อยโลกมีนแต่สกิลสกสกิลจำรานสำนางที่ดอราบรอทั้งไงสมอ้อยมีสกเพียบละอครุบครุบความครุษาโลกจะตัวเตียนเป็นบานทองได้สมเปรียตามไทยสาโลกอ้อยมีอายุเวงสมอคุณบาทอคุณจราอคุณโรเบิร์ตสำหรับการชุรุษไงนี่บ่าออกคนลุ้นอาจจะที่กรุงเทพมตรัยบันนี้คือจิกาบอสไรบอสจำเรียนโรเบิร์ตสำหรับรวมจิมุนังเกอร์สำเนาสนาลสะสมปีประวัตินำดำนาดามตรงคลาคลาในชีวิตบอลโลกสมตัวการคอนโทรลในลึกจัดจำพูลูกชีวิตต่อติดดัมเบย์บ่าคลายชีดดัมนาชิมจงคลายระบบอัตริสเลมิสันสมดจิมุนังอาการประกอบอาชีพจีเนสเลปะจีดาราจำเรียงชีบอลโตบอลโตติดพอดายบ่าออกคนจะได้จ้ะเวลาใครมาปนออกมาช่วยจิมุนดาราจำเรียงชีบอลโตในปีนี้ปีการวิธีก็ส่งไป